ថ្ងៃនេះអូនអ៊ីអានមកឡើងជ្រុញក្នុងកំឡុងពេលអូនបានមួយខែគេឲ្យមកចាក់ថ្នាំ BCG បើនិយាយឲ្យស្រួលស្ដាប់មកចាក់វ៉ាក់សាំងក្បាលម្ជុល18គ្រាន់តែឃើញមុខម្ជុលក៏អាណិតកូនដែរបងប្អូនណាយហើយនិយាយទៅពេលគេលាបថ្នាំគេស្រួលគេចាំមើលដល់វគ្គចាក់ស្រែកយកតែមែនតែនហើយខ្ញុំក៏បានសួរពេទ្យដែរថាមានក្មេងដែរអត់ឈឺអត់ដែរអត់យំអត់អីចឹងណាពេទ្យគាត់ថា10នាក់មានម្នាក់2នាក់ដែរហ្នឹងក្មេងខ្លះគេអត់យំទេស្រែកមកងើសទៅបាត់តែកូនខ្ញុំសាច់ប្រហែលជាកាត់មកខ្ញុំឲ្យបងប្អូនណៃគ្រាន់តែដាក់បាច់យំឡោង។ 아프지? 어, 괜찮아, 괜찮아. 괜찮아. ឈឺតិចឲ្យបងប្អូនហើយគាត់ឃើញមុខម្ជុលខ្ញុំឡើងស្រាវខ្លួនហ្មងណាតែប៉ុនទ្រាំដែរហ្នឹងណាស្រែកខ្លាំងតែពេលចាក់ទេចាក់ឲ្យគេសងល់គេគេគេងលក់បដ ாய் នៅកូរ៉េនេះវ៉ាក់សាំងគេមានពីរប្រភេទមួយចាក់ម្ជុលមួយមួយទៀតហ្នឹងចាក់ក្បាលម្ជុលច្រើនបែបហ្នឹងអាមុខម្ជុលមួយហ្នឹងគឺរដ្ឋគេ free ឲ្យយើងណាប៉ុន្តែក្បាលម្ជុលច្រើននេះយើងត្រូវចេញលុយអស់66ដុល្លារលុយកូរ៉េស្មើនឹង90000វ៉ុនដោយសារតែខ្ញុំចាក់ម្ជុលច្រើនហ្នឹងគឺមូលហេតុឆាប់ជាអត់ឈឺខ្លាំងដូចមុខម្ជុលមួយទេបើមុខម្ជុលមួយវិញអាចនឹងប៉ោងសាច់ស្នាមផ្លែធំនៅនឹងស្មាអញ្ចឹងណាបងប្អូនហើយមួយវិញទៀតអឺមុខម្ជុលច្រើនហ្នឹងក៏ស្នាមដែរប៉ុន្តែគ្រាន់ថាវាអាចនឹងបាត់ច្រើនជាងមុខម្ជុលមួយហើយការឈឺចុកចាប់ហ្នឹងក៏មានភាគរយតិចដែរហើយមួយវិញទៀតពេទ្យគាត់ថាពេលចាក់ហើយគេអត់ឲ្យមុជទឹកត្រូវទឹកអីទេមួយថ្ងៃហ្នឹងបើអាកាសធាតុនៅផ្ទះវិញយើងត្រូវតែតឡើងម៉ាស៊ីនត្រជាក់25អង្សាជាប់ជានិច្ចសីតុណ្ហភាពនៅក្នុងផ្ទះត្រូវតែថេរអត់មានក្តៅអត់មានត្រជាក់ទេខ្ញុំទៅពេទ្យហ្នឹងប្រហែលជាម៉ោងថ្ងៃត្រង់ហើយឥឡូវម៉ោងល្ងាចហើយបាទខ្ញុំបញ្ចូលសលេងហ្នឹងប៉ុន្តែអូនរៀងក្តៅខ្លួនតិចតួចដែរបងប្អូនហើយប៉ុន្តែអត់យំទេអត់ឈឺខ្លាំងហ៎គ្រាន់តែឮថាចាក់វ៉ាក់សាំងម៉ែនេះភ័យខ្លាំងមែនតើបងប្អូនហើយខ្លាចកូនឈឺកូនពិបាកប៉ុន្តែមានណាយំអ៊ីអអ៊ីអស់ហើយបាត់ស្រួលដែរហ្នឹងបើមកដល់ផ្ទះវិញគេនឹងលក់ស្រួលគ្រាន់ថាឈឺដែរប៉ុន្តែគ្រាន់ថាគេសងំដេកកើតចឹងណាខំប្រឹងយំមួយឡើងទាំងហក់អស់ហើយអាណិតកូនផងពេលចាក់ហ្នឹងស្រែកយំឯងប៉ុន្តែពេលលាបថ្នាំគេស្រួលទៅចាក់គេហ៎គេដេកលក់ឡើងស្រួលបងប្អូនហើយហើយអស់ពីយំសើចហើយនិយាយទៅមួកក៏ល្បេះល្បោចអស់ទៀតធ្វើមុខធ្វើមាត់ចម្លែកចឹងណាគួរឲ្យចង់សើចពេលដោះដៃអាវមកចាហៀងអញ្ចឹងទៅមើលទៅឡើងដូចមីងអញ្ចឹងមិនមែនដូចពូទេតែអត់ទាន់ដឹងច្បាស់ថាពិបាកវេទនាមិនទេពេលយប់ឡើងព្រោះអីឥឡូវអត់សូវអីហ្មងទេបងប្អូនពេលល្ងាចយោបើឲ្យគេងលក់ស្រួលគ្រាន់ថាក្តៅខ្លួនតិចតួចអញ្ចឹងណាអត់ខ្លាំងដូចយើងនៅខ្មែរទេពាក់ស្រោមដៃពាក់មួកអញ្ចឹងហើយដកដៃអាវមកចាហៀងអញ្ចឹងទៀតដូចតែមួយទឹកអញ្ចឹងលួចសើចទៀតណាអត់យល់ទេនេះ 의사.